្យាឋាន VDC គុណភាពឧត្តមភាពក្រក្រីភាពភាពជាអ្នកដឹកនាំលោកហួហាហួហាត់ពាក់ផ្កាយ3កំពុងចាក់ដីរំលប់យកឆ្នេរសមុទ្រធ្វើជាកម្មសិទ្ធិតបខ្លួនអញ្ញាធរពាក់ព័ន្ធមិនហ៊ានក្អកបាទអីបាទខ្លាំងដែរណាបាទតាមសេចក្តីរាយការណ៍បានឲ្យដឹងថាផ្ទៃដីទំហំប្រមាណ10ហិកតាត្រូវបានអ្នកមានអំណាចម្នាក់ចូលចាក់បាទចូលតាមបណ្ដោយឆ្នេរសមុទ្រជិត2គីឡូម៉ែត្រត្រង់ចំណុចប៉យចិនតុងក្នុងភូមិជ្រោយស្វាយឃុំជ្រោយស្វាយស្រុកស្រែអំបិលពលរដ្ឋមូលដ្ឋានបានលើកឡើងថាឈ្មោះដែលធ្វើសកម្មភាពចាក់ដីលុបឆ្នេរសមុទ្រខាងលើនោះមានឈ្មោះហួហាត់មានតួនាទីជាមន្ត្រីយោធាជាន់ខ្ពស់ខាងជើងទឹកកាន់តំបន់សមុទ្រថ្នាក់ឧត្តមសេនីយ៍ឯកទៀតផងពលរដ្ឋបានលើកឡើងទៀតថាកន្លងមកតំបន់នេះគឺជាកន្លែងប្រជាពលរដ្ឋតែងតែចេញចូលរកស៊ីប្រចាំថ្ងៃតែបច្ចុប្បន្នបានក្លាយទៅជាទីតាំងហើយត្រូវគេហាមឃាត់មិនឲ្យប្រជាពលរដ្ឋឆ្លងកាត់ទៀតបាទនៅទីនោះមិនឲ្យថតយករូបភាពជាដាច់ខាតបើសិនបាទមានអ្នកណាហ៊ានថតឲ្យគេដឹងគេនឹងចាប់ដកយកម៉ាស៊ីនថតឬទូរស័ព្ទទន្ទឹមនឹងនោះគឺកន្លែងនេះត្រូវបានគេដាក់បារាស់មិនឲ្យចេញចូលដោយគ្មានអ្នកដោយមានអ្នកយាមប្រមាណជា20នាក់បាទដើរមើលគ្រប់ទីកន្លែងក្នុងបរិវេណនោះបាទប្រភពខាងលើបានបន្ថែមថាការចាក់រំលោភយកសមុទ្រដែលជាសម្បត្តិសាធារណៈរបស់រដ្ឋនេះមិនមែនជារឿងធម្មតានោះទេវាអាចមានការខុបខិតគ្នាជាប្រព័ន្ធរវាងអាជ្ញាធរមានសមត្ថកិច្ចក្នុងក្រមឈ្មួញបើមិនដូច្នេះទេគេក៏មិនអាចចាក់ដីលុបយកសមុទ្រដោយខុសច្បាប់បានយ៉ាងរលូនបែបនេះឡើយពួកគាត់ក៏សង្ឃឹមថាគណៈកម្មការឆ្នេរសមុទ្រកម្ពុជាក៏ដូចជាក្រសួងដែនដីនគររដ្ឋនីតិកម្មក្នុងសំណងនិងអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធគ្រប់ជាន់ថ្នាក់ពិតជាអាចឈោអបពិតជាមិនអាចឈោអបដៃមើលបញ្ហាមួយនេះឡើយជំវិញការចោទប្រកាន់ខាងលើនេះលោកទួនសិលាអភិបាលស្រុកស្រែអំបិលបានឲ្យដឹងថាចំពោះករណីចាក់ដីលុបឆ្នេរសមុទ្រនោះលោកមេឃុំមិនបានធ្វើរបាយការណ៍ឬរាយការណ៍មកគាត់ទេពេលនេះគាត់កំពុងជាប់សន្និបាតនៅរាជធានីភ្នំពេញចាំគាត់ត្រឡប់ទៅវិញគាត់នឹងសួរនាំទៅខាងមេឃុំលោកជានាងប្រធានភូមិបាលស្រុកស្រែអំបិលក៏បានឲ្យដឹងដែរថាចំពោះករណីចាក់ដីលុបសមុទ្រនេះលោកបានធ្វើរបាយការណ៍ទៅថ្នាក់លើហើយដែលស្ងាត់ឈឹងបាទហើយការចាក់ដីនោះគឺมันមានច្បាប់អនុញ្ញាតនោះទេហើយប្រសិនបើមានការសុំច្បាប់វិញក៏លោកមិនហ៊ានសញ្ញាដែរពីព្រោះដីនោះជាសម្បត្តិជាដីសមុទ្រដែលជាសម្បត្តិសាធារណៈរបស់រដ្ឋចំពោះលោកមេងតិចប្រធានបរិស្ថានស្រុកស្រែអំបិលបាននិយាយថារឿងចាក់ដីរំលោភបំពានឆ្នេរនោះវាស្ថិតនៅក្នុងតំបន់សហគមន៍និងជលផលហើយមេឃុំជ្រោយស្វាយជាអ្នកគ្រប់គ្រងមិនជាប់ពាក់ព័ន្ធនឹងគាត់ទេបាទយ៉ាងណាក៏ដោយលោកប៊ុនរ៉េមេឃុំជ្រោយស្វាយបានឲ្យដឹងតាមទូរស័ព្ទថារឿងនេះលោកពុំសូវដឹងច្បាស់ទេពីព្រោះលោកទើបតែផ្លាស់មកជាង1ឆ្នាំបាទបើតាមលោកដឹងដីនេះគេបានទិញពីពលរដ្ឋជាច្រើនម្ចាស់ក្នុងឆ្នាំ2004ហើយក៏បានចាក់ដីជាបន្តបន្ទាប់រហូតតែទៅនឹងការចោតប្រកាន់ខាងលើនេះយើងមិនអាចដំណងសូមការបំភ្លឺពីលោកហួហាប់បានទេនៅពេលនេះបាទបាទអញ្ចឹងបានន័យថាសង្ឃឹមតាអាយដាមជាសភារាបាទរੂរះពិនិត្យផងបាទព្រោះសិតតែថ្នាក់ផ្កាយ3ឯណោះបាទលោកហួហាប់បាទផ្កាយ3ឯបាទបានទៅរំលោភយកហើយយើងមិនដឹងថាអញ្ញាធរបើកដៃពីណាទៅណាបាទពីលើទៅក្រោមពីជើងទៅត្បូងណាទេហើយក្នុងនោះដែរយើងដឹងហើយដែលគាត់ជាផ្កាយ3គាត់គួរតែចេះនៅច្បាប់របស់រដ្ឋហើយរដ្ឋប្រកាសក្តែងក្តែងបាទសារាចរណែនាំប្រកាសក្តែងក្តែងថាកុំចាក់រំលោភយកដីសមុទ្ររបស់រដ្ឋបាទប៉ុន្តែគាត់ហ៊ានបំពានបានន័យថាគាត់មានតបក្នុងដៃបាទគាត់ជាទាហានជើងទឹកអញ្ចឹងគាត់មានតបក្នុងដៃគាត់តបក្នុងដៃគាត់អាងគាត់ដាក់កម្លាំងតបរបស់គាត់ទៅកាងដីដែលគាត់ចាក់ហ្នឹងបាទអញ្ចឹងបានន័យថាគាត់មានមោទនភាពជាតិខ្លាំងរឿងហ្នឹងគូកដៅកកុកហ្នឹងបាទអើតោះលោកយើងស្ទាបមើលបាត់ក្តៅបាទដឹងណាបាទអញ្ចឹងយើងមិនដឹងថាអាញាធរបានគប់គិតគ្នាបែបណាឬក៏លោកផ្កាយ3ហួហាប់នោះគាត់ហ៊ានបាទជំទាស់នឹងសារាចរណែនាំរបស់រាជរដ្ឋាភិបាលបែបណានោះទេហើយឮថាប្រជាជនសុំការបំភ្លឺពីមេភូមិមេភូមិដូចអត់ទេពួកដឹងរឿងនោះបាទបាទអញ្ចឹងសង្ឃឹមថាប្រជាជនមិនសុំការបំភ្លឺកើតព្រោះអីប្រជាជនអត់មានសិទ្ធិអីទៅបំភ្លឺទៅសួរនាំអីទេក៏ប៉ុន្តែធម្មតាប្រជាជនគាត់សង្ស័យគាត់ចង់ដឹងបាទគាត់ចង់ដឹងថាអានឹងយ៉ាងម៉េចបាទគាត់សួរយ៉ាងម៉េចបើគិតទៅហួសម្បត្តិដូចថាសមុទ្រវាជាសម្បត្តិរបស់រដ្ឋរបស់ជាតិរបស់រដ្ឋបាទតែលុបហើយដល់សារតែលុបសម្បត្តិធៀបដើមហ្នឹងបាទសម្រោះបាត់អញ្ចឹងគាត់ដើម្បីផលប្រយោជន៍ខ្លួនគាត់គាត់បីបាទគាត់មានគាត់មេធាហានហើយបាទកាយ3ហើយណាខ្លាំងនោះ
មានទានក្នុងដៃបាទបាទសង្ឃឹមថាអាដាមបាទសម្ដេចបជាជនាបាទសង្ឃឹមថាសម្ដេចបជាជនាទាបាញ់បាទនឹងពិនិត្យមើលទៅលើក្រមការងាររបស់ទានជើងទឹកមួយរូបនេះដែលឈ្មោះភូហាប់បាទពាក់កាយ3ឲ្យបានទៅរំលោភចាក់ដីបំពេញទៅរំលោភយកដីសម្បត្តិរបស់រដ្ឋបាទហើយក្នុងនោះបាទក៏សង្ឃឹមថាអាដាមទាវិញបាទដែលជាក្រមជាការកងតបជើងទឹកបាទមេត្តាពិនិត្យវិច័យទៅលើសាបាននៅលោកហួហាប់បាទដែលពាក់កាយ3ក្រោមអំណាចរបស់អាដាមបាទពិនិត្យមើលថាតើរឿងនេះគួរបណ្ដៃបណ្ដោយឲ្យបកគលនេះនៅកាន់កាប់ទីនោះនឹងទន្ទ្រានដីរបស់រដ្ឋដើម្បីបំផ្លាញកិត្តិយសបាទកងតបជាតិបានដែរឬទេបាទអរគុណ